លុយនេះលុយស្រាខ្ញុំទិញកន្លែងទេសចរនៅភ្នំសំពៅពីមុនមកគឺយើងមកកំសាន្តគឺមើលប្រជាវអញ្ចឹងការពិសាស្រាគិតថាវាមិនខុសអីណាទេតែបច្ចុប្បន្ននេះកន្លែងនេះជាកន្លែងគោរពបូជាដែលមានព្រះអង្គស្អាតដូចជាផ្ទាំងគំនូរហើយអ្វីដែលខ្ញុំមិនចង់ឃើញនោះគឺការលក់ស្រានិងពិសាស្រានៅទីនេះជំរាបសួរថ្ងៃនេះផងដែរថ្ងៃទី18ខែឧសភាឆ្នាំ2025បានមកម្ដងទៀតហើយនេះព្រះអង្គធំនៅភ្នំសំពៅនិយាយថាស្រស់ស្អាតតាមបែបសិល្បៈខ្មែរយើងហើយថ្ងៃនេះផងដែរឃើញថាមនុស្សមកច្រើនមែនតើនេះមនុស្សមកកោះកថ្ងៃសម្រាប់ចុងសប្តាហ៍ផងនេះមកច្រើនណាអូមិនតើមនុស្សចាំមើលបជាវអត់តាន់ចេញអូមកតុកមួយនេះតុកមួយមានបុកលហុងមានឧទាកូនអូសិននេះមកកន្លែងសិននេះដូចច្រើននេះមានបុកលហុងមានឧទាកូនអីចាអូឈឺកែអូនៅដើររួយថយក្រោយវិញអូនៅច្រើនតែអ្វីដែលខ្ញុំគិតថាកន្លែងពោជនីយស្ថានកន្លែងបូជាអញ្ចឹងมันគួរមានសុរាលក់ទេមនុស្សច្រើនមែនតើពេញអូមនុស្សដល់ហើយសុរាមានសុរាលក់អត់មានសុរាលក់អត់តែដឹងមានអត់ទេដែលមកបងដែលមកតែដើរអង្គុយតែមនុស្សដើរមើលតែមនុស្សក៏សប្បាយដែរអូនៅដល់មកនេះមនុស្សច្រើនមែនតើច្រើនអូផុតទៅផ្នែកហើយសំខាន់នៅឡូវនេះគឺនោះការកងោកនៅដូចប៉ុនកឋិនហ្នឹងណាច្រើនមែនតើអូនោះផុតទៅផ្នែកដានផុតទេនោះអូនោះស៊ូមទៀតនោះសិននេះតែមនុស្សមើលដើរលេងអូនោះមើលពីនេះទៅមនុស្សគេទៅក្រោយវិញអាយ៉ា